ងមានស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះសូមបន្តអានសៀវភៅរឿងនរណាជាឃាតកររបស់លោកសាស្ត្រាចារ្យហ៊ីនស៊ីថានដែលកាលពីម្សិលមិញខ្ញុំអានដល់ត្រង់នេះបាទជនជាតិយួនច្រើននៅជាសហគមន៍មិនរស់នៅលាយឡំជាមួយខ្មែរនោះទេហើយតទៅនេះគឺជាវគ្គបន្តនៅក្រុងភ្នំពេញមានសង្កាត់យួនធំធំម្ដុំពេតចិនវិហារកៅដាយអូរឫស្សីផ្សារតូចគេមានរៀបចំបង្កើតជាសមាគមសាសនាសមាគមឯកជននានាដែលធ្វើសកម្មភាពនយោបាយភាគច្រើនជាសកម្មភាពសង្គមគិច្ចវិហារកៅដាយចិត្តបន្ទាយស្លឹកផ្សារដើមគោបានទាំងនាំកំភ្លើងតូចធំក្របរំសេវមកលាក់ទុកយ៉ាងច្រើនដោយលាក់ទុកក្នុងក្តារមឈូសធ្វើជាហាយខ្មោចនាំចូលទៅលាក់ទុកក្នុងវិហារដល់ក្រោយមកទើបបែកការនៅឆ្នាំ1959នៅកំពង់ឆ្នាំងនៅខ្សាច់ពួយបាត់ដំបងជុំវិញបឹងទន្លេសាបសុទ្ធតែយួនក្នុងឆ្នាំ1963ពេលសម្តេចយាងទៅសម្ពោធទីលានកីឡាបាស្កេតនៅខេត្តកំពង់ធំនោះចៅហ្វាយខេត្តកំពង់ធំបានថ្វាយយួនម្នាក់ឈ្មោះលេដឹកជាមេចុងភៅយ៉ាងល្បីសម្តេចបាននាំយកយួននេះមកថ្វាយមេដាលោកសម្រាប់ធ្វើក្រយាថ្វាយរាល់ថ្ងៃក្នុងរាជវាំងនៅភ្នំពេញលេដឹកនេះជាសាបីចារបរោះយួនយាកងម្នាក់ដែរវាបានទាំងនាំក្រុមគ្រួសារវាតាំងពីម្ដាយក្មេកប្រពន្ធមកនៅក្នុងវាំងបំរើក្សត្រីបុប្ផាទេវីនៅក្រោមមហាប្រាសាទដំបូងពួកប៉ូលីសខេត្តបានចាប់យួនឈ្មោះលេដឹកមកដាក់គុកដោយវាលួចចូលមកនៅកំពង់ធំដោយគ្មានអត្តសញ្ញាណប័ណ្ណសម្គាល់ខ្លួននៅក្នុងគុកយួននេះបាននិយាយថាវាចេះធ្វើម្ហូបឆ្ងាញ់មេភូមិឃុំក៏យកវាឲ្យធ្វើម្ហូបឲ្យក្រោយមកល្បីដល់ចៅហ្វាយខេត្តចៅហ្វាយខេត្តក៏នាំយកទៅធ្វើជាចុងភៅផ្ទាល់ដល់ពេលសម្ដេចត្រង់យាងទៅខេត្តកំពង់ធំក៏សរសើរចាប់មាត់នឹងម្ហូបដែលលោកចៅហ្វាយខេត្តរៀបថ្វាយហើយសួររកមុខអ្នកធ្វើចៅហ្វាយខេត្តកំពង់ធំគូតុងហាវក៏ថ្វាយលេដឹកនេះបណ្ដោយយួនចារបរោះលេដឹកនេះមិនចេះនិយាយខ្មែរទេពេលលន់នល់ធ្វើរដ្ឋប្រហារទម្លាក់សៀនុក្នុងឆ្នាំ1970ទាហានបានចាប់លេដឹកដាក់ឡានដោយអាងខ្នងភ្នាក់ងារយួននេះមានខ្លាចអ្នកចាប់ទេស្រែកជេរកញ្ជ្រោលធ្លាក់ពីលើរថយន្តបែកក្បាលស្លាប់ទៅរឿងមួយទៀតគឺមានឈ្មោះស្រីហួយជាគណៈកម្មការវៀតមិញដែរធ្លាប់បម្រើចលនានេះនៅជប់មេមត់ក្រែកបានទទួលការអប់រំពីពួកយួនយេមិញថាយើងជាអ្នកតស៊ូវាយបារាំងដូចគ្នាចូលគុំប្រកាន់យើងជាប្រជាជនវៀតណាមខ្មែរឡាវត្រូវស្រឡាញ់គ្នាដូចជាបងប្អូនបង្កើតដីយួនក៏ដូចជាដីខ្មែរដីឡាវដែរប្រជាជនយួនក៏ដូចជាប្រជាជនខ្មែរដែរយើងបើកចំហឲ្យប្រជាជនទាំង3រស់នៅសុខស្រួលជាមួយគ្នាបើយើងប្រកាន់ហួហេតុនឹងនាំឲ្យប្រជាជនយើងទាំង3ឈ្លោះគ្នាគ្មានពេលចប់ឡើយតាមសេចក្តីឲ្យការរបស់លោកស៊ីមគិននៅស៊ីអាតលថាស្រីភួយនេះមានកំណើតនៅឧត្តរមានជ័យសម័យយួនបានធ្វើជាគណៈខេត្តឧត្តរមានជ័យមួយរយៈគឺស្រីភួយនេះហើយដែលធ្វើជាខ្សែរយៈជាមួយហាងកាត់ដេរ Taylor នៅសៀមរាបក្រុងយើងឃើញថាយួនខាងជើងបានដាក់ចារជនគេឲ្យចូលទៅនៅគៀកនឹងមេដឹកនាំខ្មែរដើម្បីស្កលចំណុចខ្សោយអត្តចរិតមេដឹកនាំខ្មែរនឹងយកការសម្ងាត់ពីខ្មែរទៅមេដឹកនាំយួនស្កលខ្មែរដូចស្កលក្រយៅបាត់ដៃវាអញ្ចឹងការបាតុកម្មវាយទូតវៀតកុងយួនខាងជើងគេយកបានឯកសារដែលយួនសិក្សាពីមេខ្មែរថាមេខ្មែរចូលចិត្តលុយស្រីស្រាអំណាចតែក្រុមសម្ងាត់ខ្មែរបំបិតចោលទៅគម្រោងការនេះគេរៀបចំជាយូរយារណាស់មកហើយតាំងពីសម័យចម្បាំងជាមួយអាណានិគមបារាំងម្ល៉េះគឺយួនខាងជើងក្រុងយកស្រុកខ្មែរឲ្យបានក្នុងអនាគតពេលយួនមើលឃើញថាគេចិត្តបានសម្រេចជោគជ័យរំដោះបង្រួមវៀតណាមខាងត្បូងមេដឹកនាំយួនក៏សម្រេចដំណាក់កាលទី2តាមបណ្ដាំហូជីមិញដែលមុននឹងស្លាប់បានផ្ដាំហើយផ្ដាំទៀតឲ្យសាវកគាត់
បន្តការរំដោះយកឥណ្ឌូចិនទាំងមូលខ្មែរនិងឡាវរួមធ្វើសហព័ន្ធឥណ្ឌូចិននោះទៅប្រជាជនយួនទាំងខាងជើងនិងខាងត្បូងចំនួនជាង60លាននាក់អាចរស់នៅបានស្រួលព្រោះដីខ្មែរជាដីខ្លាញ់ខាងផ្ដាល់ស្រូវត្រីដែលមិត្តរាជយួនត្រូវការជាចាំបាច់ហើយមួយទៀតទាំងមេដឹកនាំទាំងរាជខ្មែរមិនបានគិតគូរពីវាសនាប្រទេសរបស់គេទេព្រោះមនុស្សនៅតិចលើទឹកដីធំទូលាយបានធ្វើឲ្យខ្មែរមានគំនិតខ្លីខ្ជិលរស់នៅសប្បាយភ្លេចខ្លួនទាំងមេដឹកនាំអោបអំណាចទាំងរាជបើកវងក្រចកឡាចសាវ៉ននិងស៊ីវហេងបានចោះចូលនឹងសាធារណរដ្ឋលន់ណុលលោកស៊ីវហេងបានប្រកល់ឯកសារនិងរូបថតជាច្រើនពីពួកមេខ្មែរក្រហមខ្មែរយេមិញហើយបានពាក់សាក់ជាវរៈសេនីយ៍តូនៅបន្ទាយសឹករោងស៊ីសុផុនឯកូនអាចារ្យឡាចសាវ៉នឈ្មោះឡាចសវ័តបានពាក់អនុសេនីយ៍តូល្ងាចថ្ងៃខ្មែរក្រហមចូលក្រុងបាត់ដំបងពួកគេចាប់ឡាចសវ័តបាញ់សម្លាប់ចោលនៅនឹងជើងជណ្ដើរផ្ទះនៅភូមិវត្តកោហើយហាមិនឲ្យយកសពទៅដុតឬកប់ឡើយតាំងពីឆ្នាំ1973មកលោកស៊ីវហេងឈឺខ្វិនស្លាប់មួយចំហៀងខ្លួននៅនឹងផ្ទះភូមិវត្តកោសូមអានផ្នែកសេចក្តីបន្ថែមនៅផ្នែកបញ្ចប់សៀវភៅមួយខែក្រោយពីខ្មែរក្រហមឈ្នះមីគៀងគណៈឃុំជ្រៃនិងមេនគរបាលខេត្តបាត់ដំបងបានទៅយកលោកស៊ីវហេងទៅសម្លាប់នៅភ្នំក្រពើរួចកាត់ក្បាលផ្ញើទៅឲ្យនួនជានៅឯភ្នំពេញបិទវងក្រចកចម្ពោះទី4អព្យាក្រឹតលំអៀងកុំមីនីកាលដែលលោកសឹងងុកថាញ់វិលត្រឡប់មកពីស្រុកបរាំងពីជីវភាពជាជននិរទេសនៅថ្ងៃទី20ខែតុលាឆ្នាំ1951នោះសម្តេចសៀនុបានហាមប្រាមមិនឲ្យគេទៅទទួលលោកសឹងងុកថាញ់ឡើយតែសិស្សានុសិស្សប្រជារាស្ត្ររាប់ពាន់ម៉ឺននាក់បានទៅទទួលលោកតាំងពីវាលចំណតយន្តហោះពោធិ៍ចន្ទុងមកដល់រាជធានីភ្នំពេញមានមនុស្សចូលអមផ្លូវជាតិ2ជួររហូតសៀនុមានសេចក្តីច្រណែនណាស់នឹងប្រជាប្រិយភាពរបស់លោកសឹងងុកថាញ់តាំងពីនោះមកសម្តេចទ្រង់ឆ្វេងយល់ថាវត្តមានរបស់លោកសឹងអុកថាញ់ក្នុងប្រទេសខ្មែរជាគ្រោះមិនល្អដល់ព្រះអង្គនិងរបបរាជានិយមតទៅថ្ងៃមុខព្រះអង្គនឹងបាត់មុខមាត់បាត់រាជបល្ល័ង្កបាត់អំណាចជាមិនខានព្រោះលោកសឹងអុកថាញ់ហាក់មានកម្លាំងស្រូបតាក់ទាញពួកបញ្ញវន្តខ្មែរឲ្យមករួបរួមជាមួយបានហើយនេះហើយទើបសៀនុចាត់ទុកលោកសឹងអុកថាញ់ជាសត្រូវទី1របស់ទ្រង់នឹងរបបរាជានិយមសក្តិភូមិដែលមានទ្រង់ជាតំណាងលោកសឹងអុកថាញ់បានចេញទៅព្រៃថ្ងៃទី9មីនា1952ដើម្បីវាយបារាំងទាមទារឯករាជ្យបារាំងចាញ់សង្គ្រាមឌៀនបៀនហ្វូនៅថ្ងៃទី7ខែឧសភា1954ធ្វើឲ្យអំណាចអាណានិគមរង្គោះរង្គើអស់ពឹសការទាមទារឯករាជ្យសន្សឹមសន្សឹមរបស់សម្ដេចក្លាយទៅជាមានជោគជ័យដោយបារាំងចាញ់សង្គ្រាមជាមួយហូជីមិញយ៉ាងធ្ងន់ក៏សុកចិត្តប្រគល់ឯករាជ្យមកប្រទេសកម្ពុជាសូយឯពួកលោកសឹងអុកថាញ់ដែលកងទ័ពនៅអូស្មាច់ភ្នំដងរែកទៅវិញសៀនុបានក្លាយជាមហាវីរៈបរោះរដ្ឋជាបេដាឯករាជ្យជាតិមានប្រជាប្រិយភាពដ៏អស្ចារ្យដែលរាជខ្មែរល្ងង់ខ្លៅនាំគ្នាជឿថាទ្រង់ជាធម្មកិរិយបារាំងសុំចុះញោមក្រោមអនុភាពកំភ្លើងឈើពួកជីវពលនារីក្លាហានរដ្ឋធម្មនុញ្ញដែលរៀបចំឡើងដោយទ្រង់ស៊ីសវ័តយុទ្ធវង្សនិងបកប្រជាធិបតេយ្យហើយប្រកាសក្នុងឆ្នាំ1947បានដកអំណាចជាច្រើនពីព្រះមហាក្សត្រប្រគល់ទៅឲ្យប្រជារាស្ត្រដែលមានសភាជាតំណាងរដ្ឋធម្មនុញ្ញដែលប្រកាសប្រើមកនោះមានជាទីសັບព្រះហឫទ័យសម្ដេចឡើយសៀនុបានកែប្រែត្រឡប់ត្រឡែនចុះឡើងជាច្រើនសារដើម្បីការពារតែប្រយោជន៍និងឋានៈពួកក្សត្រសភាជាតិនីតិកាលទី1ចាប់បើកពីថ្ងៃទី21ខែមករា1948ហើយមានសមាជិកភាគច្រើនជាបកប្រជាធិបតេយ្យដោយច្រណែននិងបកប្រជាធិបតេយ្យមានប្រជាប្រិយភាពជាងដោយសមាជិកសភាភាគច្រើនមិនព្រមធ្វើតាមបំណងទ្រង់សៀនុក៏ប្រកាសរំលាយរដ្ឋសភានីតិកាលទី1នោះទៅថ្ងៃទី17ខែកញ្ញាឆ្នាំ1949
ក្រោយមកទៀតនៅថ្ងៃទី14ខែមករាឆ្នាំ1950ជនម្នាក់បានយកក្របបែកទៅគប់ចូលទីចាត់ការគណៈបកប្រជាធិបតេយ្យសម្រាប់លោកអ៊ីវកាសអតីតប្រធានរដ្ឋសភានិងជាអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យនេះក៏ជាស្នាដៃរបស់សម្ដេចដែរតែគេទម្លាក់ទោសទៅលើទ្រង់នរិនដេតទៅវិញក្នុងការដណ្ដើមអំណាចពីរាជនេះសៀនុបានអនុវត្តអំពើកាចសាហាវណាស់ធ្វើទុកបុកម្នេញប្រជាធិបតេយ្យចាប់ដាក់គុកមានលោកកេងវណ្ណសាក់ជាដើមសម្លាប់ចោលអស់ជាច្រើនមានលោកអ៊ីវកាសអាចារ្យអ៊ូចុងកូនរបស់តាក្រមងុយនិងបិទសារព័ត៌មានខ្មែរក្រោមជាដើមដោយសារសភានីតិកាលទី2មិនព្រមធ្វើតាមបំណងរបស់ទ្រង់សៀនុក៏ប្រកាសបិទសភានីតិកាលទី2នោះនៅថ្ងៃទី13ខែមករាឆ្នាំ1953ហើយចាប់សមាជិកសភាជាច្រើនដែលជំទាស់នឹងទ្រង់ញាត់គុកអស់ក្នុងចំណោមនោះមានលោកប៊ុនច័ន្ទមុលផងដែរសម្បើកវងក្រចក1ស្ដីពីការដែលសៀនុបានប្រកាសរំលាយរដ្ឋសភានីតិកាលទី1នៅថ្ងៃទី17ខែកញ្ញាឆ្នាំ1949នោះគឺផ្អែកលើសេចក្តីឲ្យការរបស់លោកសៀបហួតអតីតគណៈកម្មការគណៈបកប្រជាធិបតេយ្យប្រឆាំងសព្វថ្ងៃលោករស់នៅក្រុង Seattle រដ្ឋ Washington 2ទ្រង់យុទ្ធវង្សជាអ្នកប្រាជ្ញខ្មែរម្នាក់ដែលបានសិក្សាដល់ឧត្តមវិជ្ជាមានសញ្ជាតិបារាំងមានភារយាជាតិបារាំងកាលនោះហូជីមិញក៏ទទួលស្គាល់ដែរថាខ្មែរមានផ្កាយមួយដែរតែផ្កាយនោះដើរផ្លូវផ្ទុយពីហូជីមិញទ្រឹស្ដីបាត់យុទ្ធវង្ស Theorème de Yuttewang ខាងគណិតវិទ្យាមាននៅក្នុងកម្មវិធីផ្នែកឧត្តមសិក្សានៅមហាវិទ្យាល័យវិទ្យាសាស្ត្រទ្រង់យុទ្ធវង្សបាននាំយកលទ្ធិប្រជាធិបតេយ្យដែលទ្រង់កោតសរសើរតាំងពីនៅឯស្រុកបារាំងនោះចូលមកស្រុកខ្មែរទ្រង់ជាអ្នកបង្កើតគណៈបកប្រជាធិបតេយ្យមុនគេជាមួយនឹងលោកអ៊ីវកាសនិងជាអ្នកដែលបានព្រៀងសំណៅរដ្ឋធម្មនុញ្ញខ្មែរជាដំបូងដោយយករដ្ឋធម្មនុញ្ញរបស់សាធារណរដ្ឋទី3បារាំងជាគោលដោយទ្រង់មានញញើតបារាំងនិងចេះតែរៀបរៀងកិច្ចការរបស់បារាំងទៅបារាំងក្រោមធ្វើគាត់លោកតាមសេចក្តីឲ្យការរបស់លោកសៀមហួតថាទ្រង់មានជំងឺសួតដែលមិនត្រូវគ្នានឹងធាតអាកាសត្រជាឡើយបារាំងក៏រោគលេះចាក់ចុចឲ្យភរិយាទ្រង់ជាតិបារាំងនោះរៀបចំធ្វើពិធីជប់លៀងមួយនៅពេលរាត្រីហាលសន្សើមទ្រង់យុទ្ធវង្សត្រូវតែទៅចូលរួមខានមានបានព្រោះភរិយាលោកបានណាត់ជាមួយអ្នកធំបារាំងរួចទៅហើយដោយត្រូវធាតត្រជារោគលោកក៏រើបរើឡើងវិញបារាំងគេមានថ្នាំដែរតែគេមិនចាក់ថ្នាំនោះឲ្យទុកឲ្យលោកសុគត់តាមស្រួលទៅនៅក្នុងខែកក្កដាឆ្នាំ1947ចែកដីលោកនៅលើភ្នំព្រះរាជទ្រព្យស្រុកឧដុង្គសម្ដេចត្រីអរណាស់ដែលទ្រង់យុទ្ធវង្សសុគត់ទៅគឺលោកបាត់សត្រូវមួយហើយតាំងពីទ្រង់យុទ្ធវង្សសុគត់ទៅសម្ដេចមិនដែលចេញព្រះវាចារំលឹកពីទ្រង់យុទ្ធវង្សតិលតែសោះម្នាងទ្រង់យុទ្ធវង្សព្រមទាំងបុត្រ2នាក់បានវិលទៅរស់នៅស្រុកបារាំងរហូតដល់សព្វថ្ងៃបិទវង្សក្រចកសូមជម្រាបថាកាលសម័យនោះមានគណៈបកនយោបាយច្រើនក្រុមច្រើនបកណាស់តែមានតែបកប្រជាធិបតេយ្យទេដែលមានប្រជាប្រិយភាពជាងគេគណៈបកទាំងនោះគឺ1គណៈបកប្រជាធិបតេយ្យសញ្ញាក្បាលដំរីកាន់ផ្កាឈូក3មានលោកអ៊ីវកាសជាប្រធាន2គណៈបកសេរីភាពសញ្ញារូបប្រាសាទកំពូល3មានទ្រង់នរោត្តមនរិនដេតជាប្រធាន3គណៈបកខេមរៈពុណកាសញ្ញារូបនាងកង្ហីមានលោកលន់ណុលដឹកនាំ4គណៈបកដំកើងប្រជាជាតិសញ្ញាហនុមានត្រូផែនទីស្រុកខ្មែរមានលោកយ៉ែមសម្បូរជាអ្នកដឹកនាំ5គណៈបកចម្រើនជាតិសញ្ញារូបព្រួយទំលុះកង់4មានលោកជាជិនកុកជាអ្នកដឹកនាំ6គណៈបកអេសានមានជ័យសញ្ញារូបទង់ជ័យ2ខ្វែងត្រូមកុដមានលោកម៉ៅចយជាអ្នកដឹកនាំ7គណៈបកសម្បុកឃុំរបស់លោកម៉មសុត8គណៈបកកណ្ដាប់ស្រូវដឹកនាំដោយលោកសំញៀន9គណៈបករូបរួមជាតិ
10គណបករូបកណ្ដៀវ11គណបកប្រជាជនសញ្ញារូបនង្គ័លរបស់ក្រមខ្មែរយៈមិញដែលដឹកនាំដោយក្រមនបបផាននងសួនមីផោម៉ាមួនលាវកៅមនីឡាគោលបំណងរបស់សម្ដេចគឺក្តោបយកអំណាចទាំងអស់និងរំលាយគណបកនយោបាយទាំងអស់ឲ្យមកនៅក្រោមឥទ្ធិពលរបស់ទ្រង់ដើម្បីហក់ចូលមកយកអំណាចឲ្យពេញដៃសៀនុក៏ដាក់រាជថ្វាយមេដាបេដាលោកនៅឆ្នាំ1955រួចទ្រង់ក៏បង្កើតគណបកសង្គមរាស្ត្រនិយមនិងប្រើអំណាចព្រៃរំលាយគណបកដតីទៀតឲ្យចូលជាមួយពួកប្រជាធិបតេយ្យដែលមិនព្រមចូលរួមជាមួយគណបកសង្គមរាស្ត្រនិយមត្រូវពួកគិញប៉ូលីសតាមរិលយប់ថ្ងៃធ្វើទុកបុកម្នេញគៀបសង្កត់គ្រប់វិធីសេហនុបានបង្ខំឲ្យធ្វើការបោះឆ្នោតប្រជាមតិជ្រើសរើសយកគណបកនយោបាយសង្គមរាស្ត្រនិយមក្នុងការឃោសនាគណបកនោះសៀនុនិងពួកចៃវាំងបានប្រើអំពើប្រិយផ្សាយបំផុតក្នុងការផ្ចាញ់ផ្ចាលពួកឃោសនិកបកប្រជាធិបតេយ្យតាមសម្ដីឲ្យការរបស់លោកយូសំបូអតីតនាយកបុគ្គលិកសិក្សាក្រុងភ្នំពេញសពថ្ងៃរស់នៅម៉ុងរីអាលកាណាដាបាននិយាយថាកាលនៅជាសិស្សវិទ្យាល័យស៊ីសុវត្ថិបានតាមទៅជាមួយក្រុមឃោសនិកបកប្រជាធិបតេយ្យដែលមានលោកកេងវណ្ណសាអ្នកគ្រូខៀវប៉ុណ្ណរីអតីតគ្រូរបស់លោកយូសំបូនិងគ្នាមួយចំនួនទៀតទៅឃោសនាតាមខេត្តលោកយូសំបូបានឃើញពួកចៃវាំងយកក្រុមឆៃយ៉ាំឲ្យទៅផ្ទះវេស្កូដំឡង់រំខានឆាឆៅកុំឲ្យប្រជារាស្ត្រស្ដាប់ការឃោសនាពួកប្រជាធិបតេយ្យកើតនៅសៀមរាបសៀនុបានបញ្ជាមកដាបឈួនដាបឈួនក៏ប្រើប៉ូលីសអូសច្រវាក់រាវចុះរាវឡើងកាត់មុខឃោសនិកប្រជាធិបតេយ្យឃោសនិកប្រជាធិបតេយ្យភ័យក៏រត់ប្រាសយករួចខ្លួននៅភ្នំពេញជិតក្រសួងឃោសនាការសៀនុបញ្ជាឲ្យសំសេរីនាំពួកគិញទៅបាញ់លោកអៀស៊ីចៅនិងកេងវណ្ណសាក់ដែលកំពុងធ្វើការឃោសនាលើវេទិកានៅបាត់ដំបងលោកតូចឈួងអ្នកនិពន្ធសភៅបាត់ដំបងសម័យលោកម្ចាស់សប្ដថ្ងៃរស់នៅឃុំវត្តគោខេត្តបាត់ដំបងបានឲ្យការថាកាលនៅជាសិស្សអនុវិទ្យាល័យព្រះមុនីវង្សលោកបានចូលរួមជួយឃោសនាគណៈបកប្រជាធិបតេយ្យពេលកំពុងឃោសនានៅផ្សារក្រៅបាត់ដំបងពួកប៉ូលីសខេត្តបានកេណ្ឌមនុស្សមួយក្រុមខ្ទង់20នាក់ឲ្យយកដុំថ្មដេញគប់ក៏នាំគ្នារត់យកទៅរួចខ្លួនរឿងបែបនេះមានគ្រប់ទីកន្លែងពេញស្រុកខ្មែរក្នុងឆ្នាំ1955រហូតមានសម្លាប់ឃោសនិកប្រជាធិបតេយ្យទៀតផងដូចជានៅសៀមរាបជាដើមសៀនុបានឈ្នះឆ្នោតប្រជាមតិដោយមធ្យោបាយដ៏ឃោឃៅបែបនេះនៅចុងខែកញ្ញាអគ្គលេខាធិការគណបកប្រជាធិបតេយ្យបានធ្វើពិធីតូចមួយចំពោះមុខសមាជិកថ្លែងរំលាយគណៈបកប្រជាធិបតេយ្យដែលលោកទៀងឡាវម៉ាន់ជាក្មួយសប្ដថ្ងៃរស់នៅក្រុងស៊ីអែតលបានរំលឹកសម្ដីលេខាធិការបកប្រជាធិបតេយ្យថាដែលហេតុសង្គមរាស្ត្រនិយមឈ្នះឆ្នោតប្រជាមតិអំណះតទៅនឹងមានតែគណៈបកនយោបាយតែមួយគត់ដឹកនាំនយោបាយស្រុកខ្មែរប្រទេសខ្មែរក្នុងអនាគតច្បាស់ជានឹងត្រូវទទួលរងគ្រោះព្យុះសង្ឃរាអន្តរាយជាពុំខានឡើយមុននឹងហក់ចូលប្រឡូកក្នុងរឿងនយោបាយដណ្ដើមអំណាចនេះស្ដេចសៀនុបានចូលទៅសិក្សាចំណេះពុទ្ធចក្រអាណាចក្រពីសំណាក់សម្ដេចសង្ឃជួនណាតរលរាត្រីចាប់ពីរំលងអាធ្រាត្រទៅក្នុងឆ្នាំ1955សម្ដេចជួនណាតបានប្រមានសៀនុថាទ្រង់នៅក្មេងសក្ដីណាស់គួរកុំអាលធ្វើនយោបាយអីក្រែងនឹងនាំគ្រោះមហន្តរាយដល់ប្រទេសខ្មែរនិងប្រជារាស្ត្រខ្មែរសៀនុកាលនោះខ្ញាល់ជាខ្លាំងក៏រំលឹកសគុណតបថាបុណ្យទីជាសម្ដេចសង្ឃនេះគឺសៀនុជាអ្នកប្រគេនមួយទៀតរឿងធ្វើមិនធ្វើនយោបាយនោះជារឿងផ្ទាល់ខ្លួនសៀនុសម្ដេចជាសង្ឃសូមកុំលូកមកជ្រៀតជ្រែករឿងនេះអលូនញាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំសូមស្លេះអំណានសៀវភៅរឿងនរណាជាឃាតកររបស់លោកសាស្ត្រាចារ្យហ៊ីនស៊ីឋានតែប៉ុណ្ណេះសិនតាមថ្ងៃក្រោយនឹងបន្តលោកយកវគ្គស្ដីពីសៀនុនិងប្លុកកុម្មុយនីសមកអានជួយស្ដាប់បន្តបាទជ
ៀបលាអ្នកនិយមស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទសសវណ្ណនៃនទីសំលេងរំដោះជាតិខ្មែរសូមជូនបទសម្ភាសន៍រវាងខ្ញុំបាទនិងលោកវាចនៈក្រោមប្រធានបទថ្ងៃទី7មករាឆ្នាំ1979ភាគទី6ជាភាគបញ្ចប់ទៀតពីអាដល់បេមកមករងទេបាទកាពេលមួយទៅតិចណាអាគៀបមួយអាគៀបពីរអាគៀបបីរហូតតាមទៅដល់បេអានោះទៅតាមសមត្ថភាពរបស់យើងយឺតលឿនទៅតាមល្បឿនរបស់យើងដើរបើយើងដើរយឺតអានោះយូរបើយើងដើរលឿនវាឆាប់ក៏តែមិនមែនឆាប់មកបិទភ្នែកទេរាប់ឆ្នាំមកអានោះយើងមានចរិតបច្ចេកទេសទេណាតាមដែរលើពិភពលោកគេដឹងអស់ខាងការតាំងចិត្តនេះអាការយល់រឿងនេះអាការស្គាល់ខ្លឹមសារស្គាល់អត្ថប្រយោជន៍របស់កិច្ចប្រឹងប្រែងនេះអានោះវាប្របាកនិយាយគឺយើងត្រូវជួបគ្នានិយាយទៅយល់ឲ្យច្បាស់ឬមិនបាទអ្នកខ្លះក៏គេចេះមិនថាគេចេះទេមានក៏តែក៏អាចបំពេញបានតែរឿងហើយមួយអ្នកខ្លះគេចេះដែរក៏តែគាត់មិនដែរចាប់អារម្មណ៍វិញគាត់មិនដែរចាប់អារម្មណ៍របស់ឆ្នោតឈ្នះហ៊ុនសែនបាទបាទក៏ចេះដែរក៏តែក៏ចេះដែរតែខុសវាបរិបត្តិគិតថាបោះឆ្នោតឈ្នះហ៊ុនសែនហើយហ៊ុនសែនជាអ្នកអៀបចំឲ្យបោះឆ្នោតទាហានរបស់ហ៊ុនសែននៅដៃហ៊ុនសែនប្រលីរបស់ហ៊ុនសែននៅដៃហ៊ុនសែនវិជ្ជុទាំងអស់ទូទួលទាំងអស់នៅក្តាប់ដៃហ៊ុនសែនហើយចង់បោះឆ្នោតទម្លាក់ហ៊ុនសែនអានឹងគេហៅថាដូរផ្លាស់ជីវិតជំនាញតែយើងនិយាយអញ្ចឹងទៅក្មេងសោចមកនិយាយអញ្ចឹងហ៊ុនសែនបដឲ្យឲ្យរបស់គាត់កាន់ហ្នឹងឲ្យគេយកទៅទម្លាក់គាត់ដែរឥឡូវបើយើងវិញយើងឲ្យជាគម្លាក់ដែរឥឡូវទីហោះខ្ញុំមានត្រាត់យូរទូទាស់នៅក្នុងដៃខ្ញុំកាន់បានខ្ញុំបជាបានតបនៅលើដៃខ្ញុំបលិសនេះលុយកាក់អស់នៅលើដៃខ្ញុំច្រើនទៀតហើយចង់មកគម្លាក់ខ្ញុំធ្វើមិនខ្ញុំបដហើយបាទហ្នឹងត្រឹមត្រូវបើយើងនិយាយពីទ្រឹស្ដីអ្នកដែលចែកដាវអាញាសឹកឲ្យទៅប្រើមិនអាចប្រើប្រឆាំងត្រឡប់មកអ្នកដែលចែកនឹងទេអ្នកដែលឲ្យអំណាចទៅនឹងទេពីព្រោះគេត្រូវមានអីធំជាងដាវអាញាសឹកទៀតដើម្បីការពារខ្លួនគេយើងឃើញកន្លងមកអារឿងហ្នឹងដូចជាអាស្អីគម្រោងវិទ្យុទូរទស្សន៍ព្រះអាទិត្យបាទគណៈអបអសង្គ្រោះជាតិចង់ធ្វើហ្នឹងចង់ធ្វើហ្នឹងទៅសុំច្បាប់ពីអ្នកណាខ្ញុំចាប់ពីហ៊ុនសែនក៏សួងឥឡូវគាត់នៅតែអត់ទទួលស្គាល់ទៀតអាហ្នឹងគាត់ថានៅតែមានគម្រោងចង់ធ្វើអាហ្នឹងដដែលអាគណៈដែលគណៈបកហ្នឹងវាលាយបាត់រូបរាងទៅហើយនៅតែថាធ្វើអាហ្នឹងកើតទៅទៀតទូហ្នឹងទូអាចធ្វើបានក៏ប៉ុន្តែអាចប្រឆាំងទម្លាក់ហ៊ុនសែនបាននេះទៅតែនិយាយត្រហ៊ុនសែនបានតិចបាទបើថាធ្វើអាហ្នឹងដើម្បីយកទៅទម្លាក់ហ៊ុនសែនគឺអ្នកឯងគិតខុសហើយខ្ញុំក៏ប្រាប់គាត់ខំមានតែរឿងឈួតអ្នកគិតចិត្តឬមួយក៏អ្នកដែលនិយាយហ្នឹងគឺជាផ្នែកមួយដែលជួយការពាររបបបច្ចុប្បន្នហ្នឹងតែវាអាចដើម្បីពង្រក់ខ្មែរយើងណាបើយើងគិតងាយសោះអាហ្នឹងខ្ញុំពិបាកអីគេអ្នកឲ្យអញ្ញាបានឲ្យលិសោះណាគេអ្នកឲ្យដីអនុញ្ញាតឲ្យធ្វើដីនឹងខ្លាញ់លិសោះគេគេចង់បិទថ្ងៃណាគេដេញរហូតដល់វិទ្យុ POA ដេញដល់អង្គការដល់កសែតឬកុំបូនីនេះដេញនឹងដោយអង្គការខែបានគេដេញអានឹងបានងប់ហើយគេញិចមិនតិចនឹងគេលេងតាក់បានហើយគាត់ថាអារិទ្ធបច្ចុប្បន្នគេទូទួលគេដកបានគេចង់ឲ្យបិទឯងបិទឯងនៅលើដៃគេតើបាទគេគិតជីណាខ្ញុំមានសំណួរមួយដូចចេញពីប្រធានបទបន្តិចដែរប៉ុន្តែខ្ញុំឆ្ងល់យូរហើយខ្ញុំចង់សួរទៅលោកថាឧបមាថាបើសិនជាមានការធ្វើបដិវត្តមែនបដិវត្តប្រជាជនចឹងចោះឬក៏បដិវត្តមហាជនដើម្បីការផ្លាស់ប្ដូរសម្រាប់ផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរនឹងតើយើងអាចកាត់ផ្ដាច់មិនទទួលស្គាល់អ្វីដែលរដ្ឋាភិបាលទីក្រុងភ្នំពេញបច្ចុប្បន្ននឹងបានចុះហត្ថលេខាជាមួយបរទេសដូចជាដីសម្បទានឬមួយក៏សិទ្ធិសញ្ញាផ្សេងកិច្ចព្រមព្រៀងអីលក្ខនឹងលក្ខដែលនាំឲ្យខាតផលប្រយោជន៍ខ្មែរនឹងហើយរដ្ឋាភិបាលដែលកាត់ឡើងក្រោយពេលដែលធ្វើបដិវត្តឬមួយក៏តាមរយៈអីក៏ដោយអាចបដិសេធបានទេបើសិនជាយើងមើលទៅថាវាខាតផលប្រយោជន៍ខ្មែរធ្ងន់ធ្ងរបានប្រពន្ធមានសិទ្ធិនៅក្នុងកិច្ចព្រមព្រៀងច្បាស់ហើយនឹងនៅក្នុងអាកិច្ចព្រមព្រៀងដាក់ឈ្មោះថាសិទ្ធិសញ្ញាស្ដី2
ឯករាជ្យអធិបតេយ្យអភិក្រិតភាពមិនអាចរំលោភបាននៃដែនដីនេះអភិក្រិតអីហ្នឹងឃើញទេឃើញទេសិទ្ធិពាក្យនៅក្នុងមាននៅក្នុងអស់គណៈយោហ្នឹងមកអនុវត្តទៅឲ្យសភាឲ្យសច្ចាបានមួយជាគណៈកម្មការមួយទៅលុបហ្នឹងចោលបាទពីហោតប៉ុន្តែអាហ្នឹងយើងនិយាយថាយើងកាត់ផ្ដាច់ត្រឹមពីឆ្នាំ93ឬក៏91ចោះថាកិច្ចព្រមព្រៀងមួយចំនួនដែលកើតនៅកាត់ក្រោយហ្នឹងក្រោមការគ្រប់គ្រងភិនប្រទេសយួនហ្នឹងភិនកងទ័ពវៀតណាមហ្នឹងថាយើងកិច្ចព្រមព្រៀងអីអីផ្សេងផ្សេងរឿងកោះរឿងដែនដីរឿងអីផ្សេងផ្សេងយើងថាយើងអាហ្នឹងយើងអាចលុបបានប៉ុន្តែអាក្រោយឆ្នាំ93មករហូតមកដល់បច្ចុប្បន្នហ្នឹងយើងឃើញថាមិនដឹងជាកងត្រាហត្ថលេខាឬកិច្ចព្រមព្រៀងអីខ្លះទេជាពិសេសដីសម្បត្តិហ្នឹងហ្មងយកដីខ្មែរចង់អស់ឲ្យដើម្បីសម្បត្តិឲ្យបរទេសយើងអាចសាររឿងអាហ្នឹងឬក៏កាត់ផ្ដាច់មិនទទួលស្គាល់អីបានមកទៅវាមានពីរករណីក្នុងករណីដែលដូរការដឹកនាំនៃការបោះឆ្នោតអាកិច្ចព្រមព្រៀងនឹងយើងអាចកាត់បាច់ភ្លាមបានបាទពីព្រោះរដ្ឋាភិបាលមុនឆ្លងច្បាប់ដូរមកដល់តាមបាទគាត់ស្អប់ច្បាប់ត្រូវមានការចរចាគ្នាបន្ធូរបន្ថយឬក៏មានអនុសារណៈពីមួយចំនួនបាទអាដីឲ្យ99ឆ្នាំនេះក៏យើងអាចលុបដោយភ្លាមភ្លាមត្រង់បានព្រោះរដ្ឋាភិបាលមុនឆ្លងតាយើងបោះចំណោតជាប់ក្រោយស្រាប់ឡើងកណ្ដាលយើងដូរនយោបាយបាទក៏ប៉ុន្តែផ្ទុយទៅវិញបើបដិវត្តន៍គឺយើងកាត់ផ្ដាច់ហ្មងទៅយកកបិតទឹកមកផាំងដាច់ឯងទាំង3 4ជាន់ទាំងអស់ហ្មងទាំងអស់ហ្មងបាទហើយយើងធ្វើថ្មីទៀតធ្វើទៅតាមគោលការណ៍ថ្មីដែលដឹកនាំយើងធ្វើជាពិសេសធ្វើតាមកិច្ចព្រមព្រៀងសន្តិភាពបាទបានន័យថាមានទំនាក់ទំនងរស់ស៊ីស្មារតីស្មារតីនេះជាមួយបរទេសអូជាពិសេស18ប្រទេសដែលនិយាយហ្នឹងបាទអាមេរិកកាន់ក៏ប៉ុណ្្នឹងចិនក៏ប៉ុណ្្នឹងយួនក៏ប៉ុណ្្នឹងសៀមក៏ប៉ុណ្្នឹងបើសម្បទានឲ្យយួន10ហិកតាក្នុងរយៈពេល5ឆ្នាំអាមេរិកកាន់ក៏មានសិទ្ធិប៉ុណ្្នឹងប្រាំងក៏មានសិទ្ធិប៉ុណ្្នឹងនៅអាស៊ានជឿជឿរឿងបំណុលវិញបំណុលវិញយើងអាចកាត់ផ្ដាច់បានទេឬមួយក៏យើងត្រូវទៅសងរឿងបំណុលវាមានចេះតើយើងធ្លាប់គេហៅថាមានរេសាមានរក្សាមុនយើងបានណែពិសេសគណៈបព្វប្រចាំឬក៏អង្គការស្ថាប័នមួយណាដែលមានការទុច្ចរិតពីប្រជាពលរដ្ឋគេសរសេររក្សាការរេសាគេបានហាមហើយថាការធ្វើអញ្ចឹងខុសសូមរេសាហ្នឹងសូមរក្សាហ្នឹងទុកទៅថ្ងៃក្រោយដែលមានរដ្ឋាភិបាលថ្មីស្របច្បាប់ព្រោះយើងចាត់ទុកថានឹងអត់ស្របច្បាប់គេអត់ទទួលខុសត្រូវលើអាមិនស្របច្បាប់ទេអាហ្នឹងបាទតែទុយទៅវិញបើនៅស្ងៀមដូចគណៈបកប្រឆាំងមិនដែលនិយាយអញ្ចឹងដល់ថ្ងៃក្រោយវាមានរឿងមកបដិវត្តក៏ដល់ក៏ទៅសោះអារឿងឆេលុយមកប្រហែលណាអញ្ចឹងបាទនៅកន្លែងហ្នឹងហ៊ុនសែនគំរាគាត់ទម្លាក់លន់នល់តាមរយៈសង្គ្រាមដោយបដិវត្តប៉ុន្តែអាមេរិកនៅទីសំណងដែលអាមេរិកធ្លាប់ជួយឲ្យលន់នល់ខ្ចីគេហ៊ុនសែននៅឆ្លើយថាសងអាកន្លែងនោះហ៊ុនសែនមិនដឹងម៉េចបាននិយាយអញ្ចឹងបាទមកពីអត់មានរេសាបានជាមិនហ៊ាននិយាយតបជាមួយអាមេរិកគណៈសុំឲ្យគេបង្វែរអាហ្នឹងជាជំនួយវិញអាសំណងហ្នឹងកាត់ទៅបន្តិចដល់ណាកន្លែងហ្នឹងក៏ស្រែកថ្កល់ទោសអាមេរិករហូតថាមកវាយនៅលើទឹកដីយើងហើយឲ្យយើងអ្នកចេញថ្លៃទៀតកន្លែងហ្នឹងដែលចម្រុងជំនះខ្លាំងពួកអង្គការនោះរដ្ឋាភិបាលស្មោះច្បាស់តែហ៊ុនសែនក៏អដឹងថាកាអីរបស់អង្គការសហជាតិមិនដឹងជាអាមេរិកកាំងឬក៏អីការនំការកាលនំនេះរដ្ឋាភិបាលរបស់សេនុកក៏ស្មោះច្បាស់បាទអញ្ចឹងឲ្យចេញលុយសងគេទៅបាទពួកគេឲ្យគួយកាអីអង្គការសហជាតិទៅបាទកន្លែងនេះវាពិបាកវាពិបាករឿងឡើយហ្នឹងវាអញ្ចឹងព្រោះយើងអត់មានរេសាអត់មាននិយាយអត់ជិះដឹងមុនណានេះគេពីអត់ខ្ចីលុយនឹងប្រាប់គេមុនពេលកំពុងឲ្យរបបមួយដែលយើងចាត់ទុកថាមិនស្អប់ថាប្រាប់គេឲ្យច្បាស់ឲ្យគេឮថារបបនឹងអត់ស្អប់ច្បាស់ទេអ្នកឯងកំពុងឲ្យខ្ចីលុយនឹងបើសិនជាមានអីក្រោយមានរដ្ឋាភិបាលមួយស្អប់ច្បាស់យើងអត់ទទួលខុសត្រូវទេប្រាប់ឲ្យដឹងមុនអញ្ចឹងសរសេរឥឡូវយើងឃើញថាវាជ្រុលចឹងហើយគណៈបកប្រឆាំងនឹងក៏គេអត់ដែលធ្វើអាហ្នឹងគឺអត់ដែលប្រកាសជាចំហអីអញ្ចឹងយើងឃើញថាពិបាកដែរបើសិនជាថ្ងៃក្រោយយើងរំដោះឬក៏ផ្លាស់ប្ដូររបបនឹងបានរឿងការរៀបចំនិងកសាងប្រទេសឡើងវិញវាដូចប្រទេសនឹងវាខ្ទេចខ្ទីទៅហើយជាប់ជ
จะเปียจะปนจราญเหมือนเต้นเหมือนดังเนี่ยเมาเกลาอีนั่งจำนายเปย์ประมาณเนี่ยนำไปดอสไลเรื่องต่างอ๋อนั่งนั่งสังคมอ๋อเรื่องจราญน่ะลูกสวรรค์มีเรื่องเพียรเรื่องลอยกะเรื่องมวยเต่าที่ต้องตาเรื่องสังคมสละทอขมายโคดบัตรทอขมายโคดนั่นน่ะนะงุนดอสไลเกี่ยงไอ้เด็ดเว้ยช่างไงนะสังคมร้องไงร้องไงนี่คนแฟนบ้านบ่มพลายสำลับ คือก็หาปลายปลายปุ๊บสักปะปะทอขมายอ๋อเตี้ยดังไอ้ไอ้ที่โยนของจังมันยังแต่รุ่นแต่ที่อ๋อเงือบอรุณมาเปียจำแนกดังนั้นไม่ว่าไงนั่งเบิกขมายแค่ดังดาวมึงโยนจีจอดคนนั้นก่อนเงือบไปบ้าบ้าเลยก่อนปิดกาปะทอยนั่นไอ้ก่อนบอกไอ้แต่จะร้องมีเจนที่ก่อนบัดขังไงนั่นนะแต่ตอนนั้นมันเนี่ยมันนึกชื่อไอ้มันชื่อแบบปะทอย บางทีแต่ตัวจังให้ในสิ่งยามากีรับกิจบ้าโยดายโยไอ้ให้ก็ออกคนกิจพอมาได้เลยโดยเฉพาะเรื่องจราณะในเนินยิ่งคำแต่นี้ยิ่งคอยเรื่องแต่ยิ่งแต่ยิ่งจำแต่ยิ่งคอยก็ประเทศไทยยิ่งจำแต่กึศมุ่นได้มันเป็นกึศกึศกึศก่อนหรืออ่อนนึงต่อจะใจที่นี้มันเคยปัญหานั้นมีทมจิตทมจิตอะไรอย่างนี้ได้ยิ่งมันยิ่งรวมคนนี้จะกรมมวยโยยิ่งอาจจะมายิ่งชื่อทาง ยังอาจจะมาทำไมในสอนมีนาเมียนเนี่ยดังเนี่ยเจตันมีนในสอนในกลายสอบชีวิตเซตีเวดีมีมวยท้องยังอ่านบางสัญชีมีนกาบอชนาวไทยประจำประเทศหรือสารไม่มันตัวสกอลแต่ให้ชีวิตยังมีนอายุมีนรัฐพิพากษาทางอิบาลรัฐพิบาลจึงมีครูนะมาเอ็ดวินนะมาเอ็ดวินนะ ปกติท่านอัดสอบจะมัดมีนในทางประกาศบุตรทิพย์สอบจะมัดมีแต่ปัญหาหนังไทยเอาแต่หนังที่หนังไทยจ้าตาไว้ต้องอ่านบอกเวนทารถถ่ายบ้านนึกสอบจะมัดหรือก็อัดอุปมาท่านบัตรสันเจียขณะปะปะช่างก่อนโจลเตอร์ประกาศหรือก็โจรวมบัชนาทนางเวนอุปมาท่านหลอกซ้อมหนังซีดอกเลนดอกเกิมดอกท่าเอาอีมาสถานเพียบดาวเวนโดยอย่าไว้ได้คือเตรียมเตี้ยกับจองบ้านปัจจุบันนั่นคุณนัดท่าปุกวัดนั่นในตำนานชันเตะเจียปวดกะละนกโกบ้านเตี้ยได้หรือมวยก็เตอร์ตะครวนนำ
ประกรุบตักรัฐบาลมืออเมริกาในกรุ๊ปเพียบนั่งเวียประบะกำนัดเรื่องนั่งเวียสไลเลชันเตะบอดเตะปูอันระเจียดได้หมดบอดเตนั่งเวียคว้าหรือไอเตะคว้าเธอไม่เอาใจเวียปานจุดไหนตายมีแต่ตัวสกอร์ที่จะเซ็ตก็มาดึงองค์การสัตว์เกียร์ก็มาดึงองค์การสังคมสีเวลก็มาเอาดึงสถานทูตไอ้นั่งเวียนี่ให้คืออะไรก็ได้จะพูดยิ่งจะขมายนะทุกใบระเบียบว่าฉันเอาดึงมุนในกระลองมานั่งก็อัดทำใจอัดคิดใจอัดกระรุบตามกันปรองพิงฟังกินกงตันที่ผู้นำใบโจรมว่าฉันเอาเอวิมีนไอเกลี่เอวิมีนผิดทำใจก็มาแล้วสิไรยุติธรรมเป็นประกันไรยุติธรรมเป็นประกันนั่งต่อแต่กำลังแต่หุ่นสายกันอาจจะมีความหายบ้านดอกจะยังเติมเจียบชิกมีนจะเซนกิจพรมมีนจะเซนเราต้องทำลงมีนอ๋อแต่น้อมเนี่ยลบเตียงกันนะปะกันไม่เตียงกันนะปะประชาก่อนเธอเป็นเงยอุติห้องขนมเราทำลงมีนจะเซนว่าเซนทางตัวบัตรเจเนการนำใบปูสัตว์มาสร้างอย่างนี้ทำมาสร้างเชี่ยเนี่ยเต็มนี้ในนิรันดร์เพียบนั่นเองไอ้เพียบเองนั่นตัวฉันเนี่ยเกี่ยอาเกะเป็นเกี่ยกาในกองตัวไอ้ยุทธปุลขามาภูมิมันเองมันจังมาเรียมาตัดการตัวได้ยึงมือกันเอาก่อนมือหนักกันปนใจใช้นอนนี้ได้เสียมได้เสียมได้มีตราหน้าโมจิตมินเดอร์เซถ้าบอชเอาท์ดำนางเรียตรบานชื่อต่างหลังดอยกาบอชเอาท์เสียไรดอยชาไอ้ดอยชาบอชเอาสกอลไดโดยตัวนะโดยสมงัดตึกจกเพียงจ้ะฉบับมีตรานั้นโดยบ่ปรังจ้ะ
bà này thả bỏ cho nó ai cái tạ niêm hơi còn non niêm bỏ ai tạ chẳng tới đang bị du ơi nó lấy niêm tới ớt mọn mà mặt nó bị bố ai miên ở cả bậc cao bậc bậc lùi bên nâng ấy vậy nâng ấy nâng chân cái lái nâng chân còn xung của lúc đôi hôn san này được chứ còn nên tha hôn san đấy à lấy nó bực con từ lóc tới với nhà chợ bắp đại hôn san thư từ quả mang cai mà nó còn ở cái thì còn thư từ quả quạt mới chưa tới hối chứ chưa tới hối hay nó những cái tour qua cả bao nhiêu năm cả đó nhưng chỉ những chỉ hôm nay để sản lãnh thực tây sản lãnh thực kỳ tập tây sản lãnh trái phim ấy nó riêng ai tour qua cả là bỏ tầm thời sọp chóp đây bao nhiêu năm nó tầm thời đây đấy à bỏ thế vì mình khó thế bỏ thế hướng chân chân vì mình cất thế vì mới khơi nhưng dương chỉ mà việc đăng thà nó khó có tay bà phụ ai thở kia ai thở từ vì chóp anh là nà lớn đâu chứ hột mau cha cha ư kia chân ở kia chơi thật to bạn giờ nó bính lắm phụ việc quân tích lý đọc bã quân sai thì khơi trốn tích mà ban chỉ khơi nhà nó bị chật lúa chỗ tích bởi tham mình to cái cam cho mũi cam lý bã hát này sọc cái kia thật tay từ người phụ của mình đi bạn đại lý tự đôi xe nũ chắc đôi phía chứ xe nũ khắp đại ca là mọi đại ca nhưng đi bạn xe nũ si cả nã bạn tôi chưa tập tay buổi lý trong trao này lý sắp thì hai đi bạn thì đôi phía chứ đó lấy mình cho mà được nhưng hôm nay những chỗ anh ta bộc vót đã có anh đang làm đang cái này trong cái cái bờ sân chia gọn ắt bài chạy thả nắng về chia ca trầm trơ rồi gọn ắt phong rồi hốt đó xiên nụ mà thôi đó bây giờ bắn nó gọn nơi tại bảy na bồm chết ai cập hiệp chết gọn nơi tại chia miệt kia mới đó là o sầm lắm nè nội bái hay và riêng ắt bài chạy ở chỗ bạc loạn chăng riêng nơi tại đa tam của long xiên nụ nữa ấy hay riêng khơi nhà xiên nụ hay nâng pol pot cả khâu khnía về pol pot gọn đắc nom chết อารมณ์มะเลียปราชัยบ่ได้គាត់ปราชัยสําหรับខ្លួនគាត់បុគ្គលខ្លួនគាត់នឹងជីវិតផិនគាត់តัวខ្លួននឹងដែរតែសិយនុផ្ទុយទៅវិញគាត់លក់ជាតិដើម្បីជោគជ័យខ្លួនគាត់ជីវិតឯកជនផិនគាត់ជោគជ័យជោគជ័យគ្រប់សពចិនដឹងគុណគាត់យួនដឹងគុណគាត់អត់តាជាបរិវត្តខ្មែរគាត់បំណងគាត់នឹងបើនិយាយទៅរបបរាជានិយមនឹងដួលរលំហើយអាចងើបឡើងវិញបានគាត់អាចដាក់កូនគាត់បន្តឲ្យស្នងរាជបន្តទៅគោលតទៅទៀតគេគោរពជាស្ដេចជាអីចិត្តបើនេះ
ແມ່ນຫນຶ່ງໃຫ້ມີດຳຈອມຢູ່ນະປົດປົດກໍຄໍມະນຸກົມຈືຄໍລະບຽບນ້ອມກໍຄໍແຕ່ກໍປະຈາຍສໍາລັບຊີວິດຄົນກໍໄດ້ສລັບຕຶດດັດນະກອງລານນັ້ນມີບານອີ່ມີສອນອີ່ສອນຊມໍກໍຕຽດເຫັນຍັງແມ່ນຕາຍໄດ້ຊັກຄໄມຍິງສັກກະດິພູມນິຍົມຫຍັງກໍຢູ່ປູສະດັດຢູ່ຄໍປີຣີສະດັດຖືອີ່ຄໍກໍອັດຄໍໄດ້ บ่ตุกิจัตตุกปุสระเกภูมิกิจัตตุกทาสดัจหรือก็มีดักน้อมนี้จิหมายเอาจิเปรียะตะเตียดเนาะบ่แม่นบ่นแม่นคนโนปการะธรรมคอดได้บ่คอดติจ้องโยยืนสำลับมนโกจ้าวก็อดคอดได้ผู้คิดจิเปรียะจิเปรียะเปรียะหมอบารมีธรรมเนาะตั้งแต่พนักกำหนดนั้นยังกลัวแต่จับดำกายปลายเปียเหลือเตื้อเพราะโดยจิกาได้อสมัติเพียบแม่นแต่น บกคนมวยเอาแต่กาดในขนมตะโกอภิชนเอลิทได้ตัวสควอลไอ้ดับนอนดับไตจับน้ำปีเนี้ยไปเจียตับไตเราล่ะเนี้ยไปเจียตับไตได้ทางคณะปะครูนไปเจียตับไตให้ก่อตั้งแก่พร้อมแก่หมอนน้ำตะเกียร์อัดยอลปีไปเจียตับไตเปิดประกอบก็จะแต่ยอลไอ้มาโบกจะเจนเจียไปเจียตับไตแต่ดับไม่บังพรมาเตะแต่ดอนจังไปจังโคจากคลำซาไปเจียตับไตนั่งเตี้ยดอนเนี้ยจะตรึกได้ก็มันนี่เปิดประกอบเตอร์ไปเจียตับไตแต่จะอ่อนเจียงอ่ะตรึกได้ก็มันนี่เวงเวงจังเนี้ยมาม
ไอเวียบานจุบาหล่อหล่อเมนเทนยังใหญ่ขนาดวิจารณ์ให้นำใบอคมาเยิ้งจลให้มาไอ้คุยแต่ใจขนาดบ้านได้ลงในการประดมพญาอย่างมันได้เราบองปอนคมาเยิ้งกระสรงนั้นนำใบกะมวยได้ยังไอ้กะมีกะประได้ยังตามประตูจับกระไรปีบอชนาวชนามปีปอนดับใบหนึ่งเต้แล้วเวียนเมียนออกกะมวยเตี้ยออกกะหนึ่งเต้ติ๊กเตี้ยบัดบังตัวเวียนเตี้ยดำยังเมื่อเคย
nhóm được nhóm vậy môn nâng tích chứ mà là sang là nâng đột tiêu nhiều hai cả hai mà ba là nhóm bật thèm tiếp cho được mấy mấy vậy bị tiếp tiếp tới đồng ô đồng ấy nữa phải chia luôn nẹt là chia nẹt là chia chương nâng còn nhiều lắm mà ba vô tự đại thống dương trong cùng kia là cùng như sạ mơ mơ nhóm chưa thá vì ở ta ô nó ô bật bật cọc, ô cọc cọc, ô bê nhỏ ấy để chơi chỉ khlâm khlâm nó bị che dũ nó. Nó bị che bật bật cọc nó. Đọc cung khía tới kia bật lốt dương gọt cả đây. Tụ bấy dương đăng hai tại dương cung khía bật cọc chỉ miên ổ bật sát, miên sẽ trời. Bùa dương thư ca mũi bật chàng nó sẽ trời dương. Trời bò dương đôi dương dễ dương ảo này dùng này chỉ nọc cho bạn á. Trời bò dương cực bùa nà này cung. Anh em cùng bỏ tế bạn đại vì máu trụ chiêm dương từng cái đại từng cái chạm để dương hình mặn hay sẽ tới ti ti bao dương cứ bùa gió để mầm ra ở bộ anh em cùng bộ bỏ tế nó cứ bám dương bạn nghe chẳng làm sao tới ti ấy ti anh em về thòi tới giây ti ti anh nói ti bấy cứ bùa xạ cá chiều muối nó ngày giòn chiều muối bỏ tế họ xạ cá đời thà cần là châu tư bằng pin ngay miền tràn cô thiệp ở miền sọc chợ bắp ơi nhẹ dương nhẹ to su bật bật cọp mấy thứ ăn cá anh nó coi chỉ sợ trời này cái nhóm chặt tục tịt bay cho thà ai này chặt bàn từ bùa cọt mình bỏ tê tê cọt mài này sau mày đôi chặt cài chặt nứng một châu rùm kết cú chú chặt cùng từ thứ chỉ ốp sặc đó kia nhẹ to su bật chăng chỉ bùi nứng bỏ tê chỉ bùi nứng ai cho bỏ tê họ nứng mặn xong một chút phần miền là phần nó mạnh nhưng xong ọc côn mà mật nhận sẽ đáp từng ọ hay nâng ọc côn đúng xong văn này bắt đầu là các nhóm bàn bỏ để dài vì rừng khám ai chỉ sẽ rừng phẩm phẩm mạng cả ràng ở chấp ba ở bị chế bộ rập ở côn khám mênh chấm non cao dù lờ rừng nâng bị bộ bản chân dựng bạch bạc như là sao bị phẩm phẩm mạng cả ràng đó sao côn phẩm mạng cả ràng dùn chùi nâng bạn tận đám khá như thưa bày đám bạn sau mình lúc nâng tranh mà cùng ai vô rừng nâng cần là cha viết tục chia và vót chú chót bao dương muối bán dương này chăm chia là biết chăng cái ca chú chăm kia sầm lấp dương hay kia dương nâng côn dương chăm là biết chăng mà mến dương tự đăng côn kia thế mình mến dương do thằng ngày nâng mà chưa chỉ thằng ngày sắc cá rạ cờ rụp bồ chia thế bạn ở lúc cần là che đăng với chia và vót ở xa rừng tất tơ và nâng bàn này bạn sôm ở côn bà ông con phong đại ông con ở lục nè nè sản phẩm vật chủ khmer bị phục lục bạn ông con xem chấm đẹp lìa trầm này bà chụp khnề nét tì xem lấy rộng đó chết khmer cào cào tiệt bạn.